ទេវតាជាស័ក្តិសិទ្ធិឆាកុំកុំឆាប់កុំហោខ្ញុំឲ្យសោះខ្ញុំអត់មកអាល័យកូនខ្ញុំចាខ្ញុំភ័យណាស់ខ្ញុំថាបើបានប្រមាណខ្ញុំអាចធ្វើធ្វើចែកដីកូនខ្ញុំខន់ខ្ញុំធ្វើឲ្យគាត់នៅហើយនឹងខ្ញុំទៅនៅជាមួយកូនខ្ញុំដីប្រពន្ធខ្ញុំចាទុកខ្ញុំម៉ែខ្ញុំចាខ្ញុំអត់ចង់បានយកមកព្រះអ្នកមានអីទេខ្ញុំស្មានអើយមិនឲ្យខ្ញុំហីចោះចាអត់ឲ្យខ្ញុំទេក៏ហីចោះខ្ញុំអត់ចង់បានទេកុំឲ្យតែមតិមហាជនគាត់តិចទៀនខ្ញុំតែខ្ញុំអត់ទេខ្ញុំអត់ចង់បានទេអើឯគុណធៈបុផាអីបើសិនជាខ្ញុំមានសេះសល់អាចចូលទៅគុណធៈបុផាខ្ញុំយកទៅចូលលោកគ្រូប៉ែតឲ្យកូនខ្ញុំឈប់បាក់ឈប់បែកណាចាបាក់អស់លីងចឹងណាខ្ញុំចង់បានឲ្យកូនខ្ញុំល្អវិញឲ្យប៉ែតជាបានកូនខ្ញុំចាខ្ញុំចង់បានចឹងណាជំរាបសួរប្រិមិត្តដែលនិយមតាមដាននិងទស្សនារកការផ្សាយផ្ទាល់របស់ក្រុមការងារ TV Facebook នៅល្ងាចថ្ងៃទី29ដែលត្រូវនឹងខែមីនាឆ្នាំ2019នេះខ្ញុំបាទសវណ្ណធីរួមជាមួយនឹងក្រុមការងារកំពុងតែមានវត្តមាននៅចំណុចទីតាំងផ្ទះរបស់ប្អូនស្រីដុំរីដាដែលជាសិស្សឆ្នើមនឹងជានិស្សិតឆ្នើមហើយក៏ជាធនធានមនុស្សដ៏កម្រដែលបានជួបគ្រោះថ្នាក់ចរាចរណ៍ស្លាប់បាត់បង់ជីវិតទាំងនៅវ័យក្មេងហើយនៅល្ងាចនេះខ្ញុំបាទសវណ្ណធីរួមជាមួយនឹងក្រុមការងារបាននាំយកនៅថវិការបស់សប្បុរសជនដែលបានផ្ញើតាមរយៈខ្ញុំនៅក្នុងនោះគឺមានថវិការបស់លោកប្រាក់សោភ័ណ្ឌបាទដែលលោកបានផ្ញើថវិកាមកតាមរយៈខ្ញុំចំនួន250ដុល្លាររួមជាមួយនឹងហាងជួសជុលរថយន្តឬក៏យានដ្ឋានស្វែកអូតូបានផ្ញើថវិកាតាមរយៈខ្ញុំចំនួន100ដុល្លាររួមជាមួយនឹងប្អូនឌួងវ៉ានិតដែលបានផ្ញើថវិកាចំនួន100ដុល្លារសរុបទាំងអស់ចំនួន450ដុល្លារដែលសប្បុរសជនគាត់មើលឃើញវីដេអូនឹងការអណិតអាសូរចំពោះការបាត់បង់នូវធនធានមនុស្សអញ្ចឹងគាត់ក៏បានអណិតអាសូរគាត់ក៏បានផ្ញើថវិកាតាមរយៈខ្ញុំដើម្បីមកចូលរួមលេខទុកដល់ក្រុមគ្រួសារផងដែរឥឡូវនេះខ្ញុំនឹងបកគលថវិការបស់សប្បុរសជនយកមកបកគលជូនអ្នកមីងតែម្ដងអ្នកមីងបាទហើយអ្នកមីងអាចមានអ្វីថ្លែងអំណរគុណដល់សប្បុរសជនដែលលោកបានផ្ញើថវិកាមកចូលរួមលេខទុកដល់ក្រុមគ្រួសារអ្នកមីងចាខ្ញុំ
ធិតអខ្លាំងណាស់ដែលអ្នកមានសប្បុរសជនជួយកូនខ្ញុំដោយសុចចិត្តចាមកខ្ញុំគឺមិនដឹងបានអីថ្លែងអំណរគុណទេតែបើសិនជាដូចពាក្យគេថាខ្ញុំចង់បានលុយគេច្រើន200,000នេះគឺថាដូចជាបខំក្នុងចិត្តតែម្ដងចាដូចថានេះមកច្បាប់គេតម្រូវមិនទេខ្ញុំអត់យល់អត់ដឹងចាខ្ញុំអត់ចង់បានទេខ្ញុំចង់បានតើបើសិនជាបានគេថាច្បាប់តម្រូវឲ្យប្រមាណខ្ញុំយកប៉ុណ្ណឹងចាហើយខ្ញុំភ័យខ្ញុំតក់ស្លុតព្រោះមតិមហាជនគាត់តិចទៀនខ្ញុំថាខ្ញុំទាគេក៏ច្រើនម៉េះបើកូនខ្ញុំបុកគេវិញតើយើងមានអីបងឲ្យគេចាខ្ញុំមកជាតិនេះខ្ញុំមិនដែលចង់បានរបស់អ្នកណាទេចាហើយក៏ខ្ញុំអត់ចង់បានលុយកូនខ្ញុំយកមកធ្វើអ្នកមានអត់ទេខ្ញុំអត់ចង់បានទេគឺខ្ញុំមានទេវតាជាស័ក្តិសិទ្ធិចាកុំចាប់កុំហោះខ្ញុំឲ្យសោះកុំចាប់ខ្ញុំឲ្យសោះចាខ្ញុំមានទេវតាជាស័ក្តិសិទ្ធិនឹងហិញប្រធានអីចាតែច្បាប់តម្រូវការឲ្យខ្ញុំចាឲ្យខ្ញុំធ្វើយ៉ាងម៉េចចាហើយខ្ញុំរត់ថ្ងៃនេះហ៎ខ្ញុំរើមួយថ្ងៃបាន2-30,000ក្នុងមួយថ្ងៃប្តីប្រពន្ធកូនចៅខ្ញុំព្រោះបានហើយខ្ញុំព្រោះបានហើយតែគ្រាន់តែខ្ញុំស្ដាយកូនខ្ញុំតស៊ូតាំងពីនោះមកដល់នេះចិត្តមានអនាគតហើយបែរជាអស់ទៅវិញហើយឥឡូវនេះគេតិចទៀនខ្ញុំថាខ្ញុំចង់បានលុយគេចាចង់បានលុយគេច្រើនខ្ញុំអត់ទេខ្ញុំអត់ចង់បានអីទេតែមិនមែនថាមិនចង់បានទេតែច្បាប់តម្រូវការឲ្យយើងទាសំណងចាហើយសំណងនេះខ្ញុំគិតថាខ្ញុំមិនដឹងសម្រេចយ៉ាងណាចាប៉ុន្តែច្បាប់គេថាសម្រេចនៅលើច្បាប់គេកាត់ក្តីចិត្តក្រោយទេយើងដាក់ប្រមាណក៏មិនអីដែរចាជាការលាក់ការចាហើយច្បាប់គេឲ្យប្រមាណខ្ញុំក៏មិនថាអីដែរព្រោះធ្វើម៉េចគ្រួសារខ្ញុំសិតតអ្នកបុណ្យអ្នកទានទេចាមិនមែនខ្វះកោលុយយកមកធ្វើអ្នកមានយកមកធ្វើអីដោយសារលុយកូនខ្ញុំគឺអត់ខ្ញុំនិយាយចាញ់ពីបេះដូងខ្ញុំតែម្ដងចាសូមមតិមហាជនកុំតិចទៀនខ្ញុំឲ្យសោះចាខ្ញុំអត់ទេចាខ្ញុំអត់លះអាឡ័យកូនខ្ញុំចាខ្ញុំភ័យណាស់មានការអីខ្ញុំភ័យមែនតែនតែមកចាគេថាខ្ញុំចង់បានលុយគេក៏ច្រើនម៉េះចាខ្ញុំអត់ទេខ្ញុំអត់អញ្ចឹងទេចាកុំស្មានអីចាខ្ញុំថាបើបានប្រមាណខ្ញុំអាចធ្វើចែកដីកូនខ្ញុំគ្រាន់ខ្ញុំធ្វើឲ្យគាត់នៅហើយនឹងខ្ញុំទៅនៅជាមួយកូនខ្ញុំដីប្រពន្ធខ្ញុំចាពុកខ្ញុំម៉ែខ្ញុំចាខ្ញុំអត់ចង់បានយកមកធ្វើអ្នកមានអីទេកុំស្មាននឹកស្មានថាខ្ញុំយកកូនខ្ញុំយកលុយគាត់អ្នកបុកនឹងយកមកធ្វើអ្នកមានខ្ញុំអត់ទេខ្ញុំមិនដែលលើកទោសអូនដំណើរគាត់ម្ដងណាទេចាអត់ទេក្នុងចិត្តខ្ញុំមានតែថាធ្វើម៉េចកម្មរបស់ខ្ញុំចាខ្ញុំផឹងតស៊ូពីអ្នកកូនមកដល់បានប៉ុណ្នេះខ្ញុំសង្ឃឹមចាបែរជាអស់សង្ឃឹមវិញខ្ញុំតក់ស្លុតខ្ញុំភ័យខ្ញុំព្រួយខ្លាំងចាហើយខ្ញុំមិនដឹងជានិយាយបកស្រាយថាយ៉ាងម៉េចគឺអត់ខ្ញុំល្ងង់ពិតជាល្ងង់មែនតើចាអត់ទេខ្ញុំមិនដឹងទេមហាជនដែរនៅពេលអារម្មណ៍អ្នកមីងកំពុងតែដិតដាមជាមួយនឹងទស្សនភាពនៃការបាត់បង់កូនហើយបុនកូនទើបតែរៀបចំយកកូននឹងហែយកទៅកប់ឬក៏ធ្វើពិធីបុនកាលពីម្សិលមិញនេះតើឥឡូវនេះហើយបាយជាបានផ្ទុះរឿងនៅពេលដែរខ្ញុំមកដល់ផ្ទះអ្នកមីងឃើញអ្នកមីងស្លុតអារម្មណ៍ណាស់ហើយខ្ញុំឃើញអ្នកមីងឈរយំ
ប្រកាសនៅពេញមុខផ្ទះមិញក្មួយសំទោសផងក្មួយមកដល់ពិតជាឃើញទស្សនវិជ្ជាបែបហ្នឹងមែនអ្នកមីងហើយឆ្លេឆ្លាពេញក្នុងផ្ទះដោយសារតែឃើញមហាជួនបានធ្វើការរិះគន់ទៅលើអ្នកមីងថាអ្នកមីងនឹងចង់បានថាវិការគេហើយយកមកធ្វើអ្នកមានតើអ្នកមីងមានអ្វីដើម្បីសំណុំពរដល់មហាជួនអារម្មណ៍អ្នកមីងនៅពេលនេះកំពុងតែដឹកដាមជុំវិញរឿងរ៉ាវនៃការបាត់បង់កូនផងចាខ្ញុំសំណុំពរបងប្អូនឲ្យមេត្តាអាណិតខ្ញុំផងកុំមានមតិអញ្ចឹងណាខ្ញុំអត់ទេចាបើមិនជឿខ្ញុំទេសឹងថាខ្ញុំអូយខ្ញុំអត់ដឹងធ្វើម៉េចទេខ្ញុំអត់មែនចាខ្ញុំអត់ចង់បានទេចាខ្ញុំចង់បានតែក្តីសុខទាំងអស់គ្នាចាឲ្យសុខទាំងគេសុខទាំងខ្ញុំចាខ្ញុំអត់អត់ទេខ្ញុំអត់ចង់បានតតសោះតែមងបងប្អូនហើយមេត្តាកុំហិះគន់ខ្ញុំតទៅទៀតចាខ្ញុំមកជាតិនេះខ្ញុំមិនដែលចង់បានរបស់អ្នកណាតតសោះខ្ញុំចង់បានតែពីសមត្ថភាពខ្លួនឯងចឹងហើយបានខ្ញុំផឹងតស៊ូហើយនិយាយជាមួយកូនចាមួយសំសួរមួយម៉ាត់មើលអា20ម៉ឺននឹងកូនអ្នកមីងអ្នកមីងយកមួយណាអូយមិនឲ្យខ្ញុំហីចោះចាអត់ឲ្យខ្ញុំទេក៏ហីចោះខ្ញុំអត់ចង់បានទេកុំឲ្យតែមតិមហាជនគាត់តិចទៀនខ្ញុំថាខ្ញុំចង់បានលុយគេនេះ20ម៉ឺននឹងឲ្យ20ម៉ឺនដូរឲ្យជីវិតកូនអ្នកមីងអូយខ្ញុំអត់ដូរទេមាសប៉ប៉ិនដងទុំក៏ខ្ញុំអត់ដូរដែរចាអត់ដោទេចាខ្ញុំអត់ដោទេចាប៉ុន្តែនេះធ្វើម៉េចកម្មអកុសលចាបានជាកើតឡើងបើអ្នកណាថាខ្ញុំចង់បានលុយគេចូលមកធ្វើអ្នកមានខ្ញុំមិនដាក់ទំនាយអីទេសនថាសនុំពើកុំកុំតិចទៀនខ្ញុំឲ្យសោះចាកុំតិចទៀនខ្ញុំចាខ្ញុំអត់ទេខ្ញុំអត់ចង់បានទេអូយដឹងនិយាយថាមិនតិចទេខ្ញុំពិបាកក្នុងខ្លួនខ្ញុំពេកខ្ញុំពិបាកកូនខ្ញុំអ្នកមីងមានអ្វីអូនអ្នកមីងមានអ្វីនិយាយឲ្យអស់មកអ្នកមីងហើយចេះបងណៃទុកឲ្យគាត់បងគិតថាបងឃើញគាត់មិញនៅក្នុងផ្ទះផងនៅក្រៅផ្ទះផងអ្នកមីងមានអ្វីបកស្រាយមហាជនក៏ពិតទៅបើសិនជាប្អូនទុកឲ្យគាត់នៅក្នុងអារម្មណ៍ឲ្យគាត់ឃើញខមមិនមហាជនបន្ថែមជាងនឹងទៀតគឺធ្វើឲ្យគាត់ប៉ះពាល់សតិអារម្មណ៍គាត់កាន់តែខ្លាំងចាច្បាប់គេតម្រូវឲ្យខ្ញុំធ្វើអញ្ចឹងឲ្យខ្ញុំធ្វើយ៉ាងម៉េចចាចេះអ្នកទាំងអស់គ្នាក៏ពិតទៅខ្ញុំមកនេះខ្ញុំគ្រាន់តែចង់យកថាវិការរបស់សប្បុរសជនយកមកបកគលជូនគាត់ទេប៉ុន្តែខ្ញុំមកដល់ផ្ទះរបស់គាត់នៅមុននេះបន្តិចហ្នឹងប្រិមិត្តអាចសួរបងប្អូនប្រជាពលរដ្ឋដែលនៅក្បែរជិតខាងរបស់គាត់គឺគាត់មិនអាចទប់ជាមួយនឹងអារម្មណ៍នៃការមតិមហាជនដែលរិះគន់ចំពោះគាត់ដែលគាត់ទៅទាមទារសំណង20ម៉ឺនដុល្លារនឹងធ្វើឲ្យគាត់នឹងមិញនេះខ្ញុំមកឃើញគាត់យំពេញមុខផ្ទះដែលគាត់ស្រែកថាគាត់មិនដែលចង់បានថាវិការអ្នកណាអញ្ចឹងខ្ញុំក៏ដើម្បីកុំឲ្យបងប្អូនប្រជាពលរដ្ឋយល់ច្រឡំទៀតខ្ញុំក៏ធ្វើការឡាយហើយឡាយនេះខ្ញុំគ្រាន់តែចង់បកគលថាវិការគាត់ប៉ុន្តែជាការសនំពររបស់គាត់និងប្អូនស្រីគឺគាត់ចង់ធ្វើការបកស្រាយដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋបានយល់ថា20ម៉ឺនដុល្លារជាមួយនឹងកូនស្រីរបស់គាត់គាត់មិនដែលយកអាយុជីវិតកូនស្រីរបស់គាត់ទៅដូរជាមួយនឹងលុយ20ម៉ឺនទេហើយអ្វីដែលគាត់និយាយជាមួយខ្ញុំមុននេះថាគាត់រកបានមួយថ្ងៃ30000 40000ក៏គាត់អាចរស់យ៉ាងសប្បាយជាមួយនឹងក្រុមគ្រួសាររបស់គាត់ហើយអារម្មណ៍របស់គាត់តក់ស្លុតចំពោះការបាត់បង់អាយុជីវិតកូនគឺមិនទាន់បាននឹងកាត់ចិត្តហើយផងឥឡូវនេះក៏បានផ្ទុះរឿងចឹងសូមបងប្អូនប្រជាពលរដ្ឋមេត្តាអាណិតអាសូររបស់គាត់ក៏ដូចជាក្រុមគ្រួសាររបស់គាត់សូមបងប្អូនប្រជាពលរដ្ឋកុំយល់ច្រឡំគាត់ថាគាត់មិនដែលចង់បាន20ម៉ឺនដុល្លារអីនឹងយកមកទេគាត់ចង់បានតែឲ្យច្បាប់ធ្វើការទៅតាមនីតិវិធីច្បាប់តែប៉ុណ្ណោះហើយអ្វីដែលខ្ញុំបើកឲ្យលោកអ៊ំនិយាយនេះដោយសារតែបើសិនជាខ្ញុំឲ្យគាត់ទុករឿងរ៉ាវនេះនៅក្នុងចិត្តគាត់ទៀតគាត់អាចនឹងមានសតិអារម្មណ៍ខ្លាំងជាងនេះទៀតប្រិមិត្តបាទ
ម៉ាអ៊ំអ្នកសុំទោសម៉ាអ៊ំមានអវ័យដើម្បីនិយាយទៀតម៉ាអ៊ំអាចជួយរៀបរាប់ពីកូនរបស់ម៉ាអ៊ំបន្តិចបានឯក្មួយងាកមកខាងក្រោយវិញចុះអ្នកម៉ាអ៊ំបានចិញ្ចឹមនឹងថែរក្សាគាត់តាំងពីទូចរហូតដល់ធំពេញវ័យនឹងម៉ាអ៊ំអាចជួយនិយាយបច្ចាក់បន្តិចបានទេតើកូនម៉ាអ៊ំចំណុចណាខ្លះដែលធ្វើឲ្យម៉ាអ៊ំចងចាំគាត់ហើយនៅតែស្រឡាញ់គាត់ដែលធ្វើឲ្យម៉ាអ៊ំមិនអាចបំភ្លេចគាត់បានដល់រាល់ថ្ងៃនេះចំណុចដែលចងចាំកូនខ្ញុំមិនដែលធ្វើឲ្យខ្ញុំពិបាកហើយមានការតស៊ូមានការក្លាហានក្នុងការសិក្សាធ្វើមិនធ្វើឲ្យខ្ញុំអស់សង្ឃឹមខ្ញុំសង្ឃឹមលើកូនចាចំណុចនឹងហើយហើយណាមួយកូនខ្ញុំមិនទាន់បានស្គាល់សេចក្តីសុខនិងសេចក្តីសប្បាយហើយនឹងមិនទាន់បានមានល្អមានឆ្ងាញ់នឹងគេចាចំណុចនឹងដែលខ្ញុំស្ដាយសំណោះកូនខ្ញុំខ្លាំងចាស្ដាយខ្លាំងមានអីក្រៅពីកូនខ្ញុំតស៊ូរហូតមករហូតដល់ខ្ញុំមានសង្ឃឹមកូនខ្ញុំហើយចាមានតែចំណុចនឹងប៉ុណ្ណឹងចាកូនខ្ញុំមិនដែលឲ្យខ្ញុំពិបាកអីទេគាត់ទៅសល់ប្រហែលខែទៀតរៀនចប់អីទៅនៅទៅអីគេទៅក្រៅប្រទេសខ្ញុំឃើញការបោះប៉ាសពតការបោះអីហ្នឹងនៅ7ខែ7នេះចាខែ7ហ្នឹងប្រឡងហើយចាចុះការរៀនសូត្ររបស់គាត់វិញគាត់រៀនតាំងពីតូចរហូតដល់ធំពេញវ័យហ្នឹងគាត់រៀនប្រឡងជាប់លេខ1រហូតឬក៏យ៉ាងម៉េចខ្ញុំអត់ដឹងពីនងមកជាប់លេខ1ដែរប៉ុន្តែខ្ញុំដឹងច្បាស់ត្រង់កូនខ្ញុំទៅប្រឡងថ្នាក់ទី9ជាប់សិស្សទូទាំងប្រកែទូទាំងប្រទេសចាហើយដល់ពេលមកថ្នាក់ទី12ជាប់ទូទាំងប្រទេសទៀតរាជរដ្ឋាភិបាលគាត់ឲ្យអាហារូបករណ៍ចាសាលាសាមញ្ញនឹងឲ្យគេបដូរទៅជាផារ៉ាហ្គនវិញនឹងចាហើយខ្ញុំមហាសែនត្រេកអូចាអូមែនតែនព្រោះយើងបានកូនមានកិត្តិយសយ៉ាងខ្លាំងចាមោទនភាពម្ដាយខ្លាំងនឹងកូនចាខ្ញុំអូមែនតែនអត់ចង់បានអីសោះប៉ុន្តែខ្ញុំអរគុណដល់រាជរដ្ឋាភិបាលដែលគាត់បានជួយដំណុកបំរុងអ្នកជនក្រីក្រពិតប្រាកដដូចខ្ញុំចាសិស្សប្រកែពិតប្រាកដបានរៀនពិតប្រាកដចាខ្ញុំថេកអរខ្លាំងចាបាទហើយអ្នកមីងខ្ញុំសូមសួរអ្នកមីងតិចមើលនៅពេលដែលខ្ញុំធ្វើដំណើរមកដល់ផ្ទះអ្នកមីងនេះមុននេះតើអ្នកមីងទទួលព័ត៌មានពីណាមកដែលគេថាអ្នកមីងទទួលថាគេរិះគន់អ្នកមីងរឿងលុយ200,000ហ្នឹងខ្ញុំមកដល់មិញឃើញអ្នកមីងយំប្រកាច់ប្រកិនពេញមុខផ្ទះមិញហ្នឹងក្មួយសំទោសនៅអ្នកមីងដោយសារក្មួយឃើញរូបភាពពិតបែបហ្នឹងមែនខ្ញុំឃើញអ្នកមីងស្លុតអារម្មណ៍មែនតើនៅមុខផ្ទះមិញអ្នកមីងស្រែកឲ្យគេជួយផងអីផងហើយធ្វើឲ្យខ្ញុំស្ទើរតែទុកទឹកភ្នែកជាមួយនឹងអ្នកមីងបានអ្នកមីងទទួលព័ត៌មានពីខាងណាមកថាគេរិះគន់អ្នកមីងរឿងលុយ200,000ហ្នឹងគេថាតាមទូរស័ព្ទបាទចាតាមទូរស័ព្ទគ្រប់គ្នាគេប្រាប់អ្នកមីងដែរនោះក្មួយខាងណោបាទចាចាគេបើកលុយអ្នកផ្សារគេដបងគេថាគេអាណិតខ្ញុំគ្រប់គ្នាតែដល់ពេលខ្ញុំទារគេ200,000គេស្អប់ខ្ញុំគ្រប់គ្នាវិញចាហើយខ្ញុំអត់ចង់ឲ្យគេស្អប់ខ្ញុំទេពួកខ្ញុំមិនដែលធ្វើអីអ្នកណាទេចាខ្ញុំមិនដែលធ្វើអីអ្នកណាឲ្យអ្នកមីងឥឡូវបើសិនជាសំណងដែលខាងភៀកគីបកគេបានផ្ដល់សំណងជំងឺចិត្តមកដល់ខាងក្រុមគ្រួសារអ្នកមីងហើយទទួលទោសតាមផ្លូវច្បាប់តើអ្នកមីងបានសំណងមកអ្នកមីងនឹងយកទៅធ្វើអ្វីខ្លះដើម្បីប្អូនស្រីហើយអ្នកមីងបានប្រាប់ខ្ញុំមុននេះអ្នកមីងថាកូនអ្នកមីងចូលចិត្តដើរចែករំលែកជួយដល់មណ្ឌលកុមារកំព្រាក៏ដូចជួយជនទីតក្រចុះបើសិនជាបានថាវិការទាំងអស់នឹងមកអ្នកមីងនឹងយកទៅធ្វើអ្វីខ្លះដើម្បីឧទ្ទិសកុសលផលបុណ្យដល់កូនតាមពិតទៅគាត់គ្មានលុយនេះអីទេតែមិត្តភក្តិគាត់ហើយគោគាត់មានបន្តិចបន្តួចចេះតែទៅចូលរួមគេទៅចាក្មួយទេពីចាគាត់ចេះតែ
ដើរអញ្ចឹងដល់ពេលអញ្ចឹងកូនខ្ញុំនឹងគាត់ស្រឡាញ់អញ្ចឹងដែរចាគាត់ចិត្តការងារសង្គមមិនជឿចិត្តចាចាដើររើសសម្រាមអីក៏គាត់មិនដែរគាត់ត្រូវរើសគាត់រើសចូលជាមួយគេអញ្ចឹងទៅចាគាត់ធ្វើការងារសង្គមរហូតទៅចាគាត់ចូលចិត្តចាចូលចិត្តចុះបើសិនជាបានសំណងអ្នកមីងនឹងយកទៅធ្វើអ្វីខ្លះទី1អ្នកមីងប្រាប់ខ្ញុំមិញថានឹងធ្វើទៅយកទៅធ្វើចែកដីឲ្យចាបើសិនជាអាចគ្រប់ធ្វើចែកដីខ្ញុំធ្វើចែកដីទុកកូនខ្ញុំចាតែប្រហែលជាអស់ប្រមាណណាខ្ញុំអត់ដឹងអត់ដឹងអស់ប្រមាណខ្ញុំអត់ដឹងបើចឹងដែរខ្ញុំថាបើបានគ្រប់ខ្ញុំធ្វើចាបាទចាហើយបើបានសេះសល់បន្តិចបន្តួចអីខ្ញុំធ្វើតាមកូនខ្ញុំឲ្យកូនខ្ញុំអស់កម្មអស់ពីចាកូនខ្ញុំចូលចិត្តទៅជូនកុមារកំព្រាខ្ញុំយកមានលទ្ធភាពប៉ុណ្ណាអាចសេះសល់ខ្ញុំយកទៅជូនបានខ្ញុំជូនចាហើយគុណធៈបុផាអីបើសិនជាខ្ញុំមានសេះសល់អាចចូលទៅគុណធៈបុផាខ្ញុំយកទៅចូលលោកគ្រូប៉ែតឲ្យកូនខ្ញុំឈប់បាក់ឈប់បែកណាចាបាក់អស់អលីងចឹងខ្ញុំចង់បានឲ្យកូនខ្ញុំល្អវិញឲ្យប៉ែតព្យាបាលកូនខ្ញុំចាខ្ញុំចង់បានចឹងអាយបងខ្ញុំចង់បានយកលុយក្នុងខ្ញុំមកធ្វើអ្នកមានខ្ញុំអត់ចង់បានទេចាលុយកូនខ្ញុំយកមកធ្វើអ្នកមានខ្ញុំអត់ទេចាខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតចាខ្ញុំអត់ចង់បានទេបើខ្ញុំឡើងចិត្តរបស់ខ្ញុំហើយបានសល់ក៏សល់ទៅបើថាមិនបានទេខ្ញុំអត់ទេបើថាមានបុណ្យទានអានឹងក្រៃលោខ្ញុំយកទៅចូលបុណ្យចូលអីចឹងខ្ញុំយកចាបើថាយកលុយកូនខ្ញុំសំណងគាត់យកមកធ្វើអ្នកមានខ្ញុំអត់ចង់បានធ្វើអ្នកមានទេចាតាំងចិត្តអញ្ចឹងតាំងពីយូរមកហើយខ្ញុំអត់ទេកុំយល់ច្រឡំខ្ញុំអត់សោះបងប្អូនហើយកុំយល់ច្រឡំថាខ្ញុំចង់បានអញ្ចឹងឲ្យសោះបើច្បាប់គឺថាឲ្យប៉ុណ្ណាក៏ប៉ុណ្ណឹងទៅចាបើថាមិនឲ្យក៏អត់ទៅចោះខ្ញុំអត់ទេតែខ្ញុំសូមអរគុណអ្នកសប្បុរសជនខ្ញុំចង់បានតលុយអញ្ចឹងលុយសប្បុរសជនដែលគាត់អាណិតអសូរកូនខ្ញុំអាណិតខ្ញុំដោយសេចក្តីចិត្តណាចាខ្ញុំចង់បានលុយអញ្ចឹងច្រើនជាងចាខ្ញុំជូនពរឲ្យអ្នកទាំងអស់គ្នាជួបតែនឹងសេចក្តីសុខទេវតាតាមថែអាសាម្ចាស់ថវិកាដែលយកមកចូលបុណ្យខ្ញុំនេះឲ្យជួបតែនឹងសេចក្តីសុខជួបតែនឹងសេចក្តីចម្រុងចម្រើនចាចាអ្នកមានថវិការបស់សប្បុរសជននឹងយកទៅធ្វើអីដែរអ្នកមីងសប្បុរសជននឹងធ្វើបុណ្យកូនខ្ញុំអត់មានលុយទេចាអត់មានទេចាខ្ញុំមានតែលុយកូនប្រឹងរងថ្ងៃនឹងបានមកខ្ញុំឲ្យកូនទៅរៀនម្នាក់50,000ម្នាក់60,000កូនបើនឹងខ្ញុំឲ្យ60,000ព្រោះគាត់ដើរទិញម្ហូបធ្វើម្ហូបមហាសម្រាប់បុណ្យគាត់អ្នកមីងបានថាវិការមកបណ្ណាធ្វើបុណ្យពេលដំបូងឡើយដំបូងដើរជឿគេចាយករបស់គេអត់មានលុយឲ្យគេទេចាដល់ពេលបានជំនួយនឹងខ្ញុំដើរយកឲ្យគេទៅពេលហៅរោងបុណ្យមកដំបូងនឹងអ្នកមីងមានលុយប៉ុន្មាននៅក្នុងខ្លួនលុយនឹងខ្ញុំមានតែ150សម្រាប់នោះជួសជុលបន្ទប់ដែងធ្វើបន្ទប់ទឹកព្រោះកូនខ្ញុំសិតតែស្រីនោះមកអីបានមកពីណាដែរអ្នកមីងជឿគេដែរជឿមកឈូអីគេមកទាំងអស់ចារោងបុណ្យទាំងរោងបុណ្យទាំងមកឈូអីមកនោះចាជឿគេទាំងអស់ពេលដែលអ្នកមីងជឿគេនឹងអ្នកមីងជឿថាអ្នកមីងនឹងមានលទ្ធភាពធ្វើបុណ្យទេខ្ញុំគិតថាបើគ្មានទេខ្ញុំនឹងស្វែងរកខ្ចីគេខ្ចីឯងសងគេទៅហើយចាំយើងរកសងគេបដើវិញទៅចាជានេះក៏បានចានេះចាបានសប្បុរសជនគាត់ចូលបុណ្យច្រើនអាណិតអសូរច្រើនខ្ញុំបានធ្វើបុណ្យហើយសល់បន្តិចបន្តួចខ្ញុំថាធ្វើ7ថ្ងៃនេះទៀតចាធ្វើឲ្យកូនខ្ញុំទៀត7ថ្ងៃហ្នឹង7ថ្ងៃអ្នកមីងនឹងចាប់ផ្ដើមថ្ងៃណាដែរអ្នកមីងថ្ងៃអាទិត្យចូលថ្ងៃអាទិត្យប្រហែលថ្ងៃច័ន្ទចា
អ្នកមីងនៅថ្ងៃដែលអ្នកមីងបានលាជូនដំណើរកូនទៅម្នាក់មីងមិនបានបូជាទេយកគាត់ទៅធ្វើការបច្ចុះចាអ្នកមីងតើអ្នកមីងពេលនោះអ្នកមីងបានឲ្យទិសកសលអីខ្លះទៅដល់គាត់មានអត់ទៅអីទេខ្ញុំបួងសួងឲ្យកោតទេវតាយកកូនខ្ញុំទៅនៅឋានលើចាកុំឲ្យកូនខ្ញុំមានកម្មមានពៀចាឲ្យកូនខ្ញុំជួបតែនឹងសេចក្តីសុខចាថ្ងៃ7ថ្ងៃគឺថ្ងៃអាទិត្យថ្ងៃច័ន្ទបងហើយលេខទូរស័ព្ទមែនបងលេខខ្ញុំ0162228293បងម្ដងទៀតអូនអី0162228293នឹងអូនបើសិនជាបងប្អូនជាពលរដ្ឋយើងដែលមានបំណងចង់មកចូលរួមគ្រប់វិញ្ញាណខណ្ឌដល់ប្អូនស្រីក៏ដូចជាចូលបុណ្យដល់ពិធីបុណ្យ7ថ្ងៃរបស់ប្អូនស្រីនៅឯស្រុកកំណើតរបស់ប្អូនស្រីគឺនៅក្នុងស្រុកខ្សាច់កដាលខេត្តកដាលនេះគឺបងប្អូនអាចមកតំណែងតាមលេខទូរស័ព្ទរបស់ប្អូនស្រីដុំវណ្ណែតបាទដែលជាបងស្រីទី2នៅក្នុងក្រុមគ្រួសារមកអ៊ំសូមកាត់ចិត្តណាមកអ៊ំណាហើយគុំភ័យហើយចំពោះពិធីបុណ្យអីក៏ដោយឬក៏ការសង់ចែកដីក៏ដោយក្មួយសូមសន្យាជាមួយនឹងម្អមទោះបីជាក្មួយមិនមានលទ្ធភាពដែលអាចផ្ដល់លុយព្រោះខ្ញុំមិនមែនជាអុកញ៉ាទេអ្នកកសែតក្ររហូតតែបាយហូបមិនចង់បានផងប៉ុន្តែខ្ញុំជឿជាក់ថាប្រព័ន្ធផ្សព្វផ្សាយដែលខ្ញុំកំពុងតែផ្សាយនេះគឺអាចសម្រេចនៅសេចក្តីបំណងប្រាថ្នារបស់ម្អមបានអញ្ចឹងម្អមមានអ្វីដើម្បីថ្លែងអំណរគុណដល់បងប្អូនជាពលរដ្ឋយើងដែលគាត់តែងតែបារម្ភពីក្រុមគ្រួសារហើយអាណិតអាសូរដល់កូនស្រីអ៊ំដែលបានបាត់បង់អាយុជីវិតនេះចាខ្ញុំទេចអខ្លាំងណាស់ដែលបានគាត់អាណិតអាសូរដល់ក្រុមគ្រួសារនិងកូនខ្ញុំមានតែម្រាមដៃ10លើកបួងសួងដល់ទេវតាជួយថែរក្សាគាត់ឲ្យជួបតែនឹងសេចក្តីសុខនិងសេចក្តីចម្រុងចម្រើនជារៀងរហូតទៅចាអរគុណម្អមចាក្មួយក៏សូមគោរពលាត្រឹមនេះចុះហើយក៏អរគុណដល់បងប្អូនជាពលរដ្ឋយើងដែលបានទស្សនានឹងការផ្សាយផ្ទាល់របស់ក្រុមការងារ TV Facebook យើងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាបានទស្សនារួចហើយនឹងការបកស្រាយរបស់អ៊ំស្រីក៏ដូចជាបងអូនស្រីសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយោគយល់អ្នកទាំងអស់គ្នានឹងអធិស្ឋានចំពោះរឿងរ៉ាវដែលពួកគាត់ក៏នឹកស្មានមិនដល់ដែរហើយសូមអ្នកទាំងអស់គ្នាគុំពួកគាត់កំពុងតែមានទុកហើយយកទុកមកដាក់ពួកគាត់បន្ថែមអីអរគុណអ្នកទាំងអស់គ្នាខ្ញុំបាទសវណ្ណធីរួមជាមួយនឹងក្រុមការងារគឺបងអូនអ៊ំស្រស់នឹងបងអូនពេជ្រសូមរំងកាយនឹងសូមគ្រប់លាត្រឹមនេះចុះបើមានចំណុចណាលឺលួសខ្វះខាត្រង់ណាមិនសមរម្យសូមខន្តីអភ័យទោសឲ្យរូបខ្ញុំទាំងអស់គ្នាផងអរគុណទាញយក 1FKX ឥឡូវនេះដើម្បីទទួលបានព័ត៌មានយ៉ាងឆាប់រហ័ស